សូមគោរពស្វាគមន៍បងប្អូនទាំងគ្នានេះខ្ញុំមកចែករំលែកនៅរូបមន្តមួយសម្រាប់បងប្អូនដែលមានបញ្ហាឈឺក្រពះណាបងប្អូនដែលមានបញ្ហាឈឺក្រពះរ៉ាំរ៉ៃបាទមានរោគក្នុងក្រពះឬមួយក៏សាឆ្អល់ភើមជូរហ្នឹងឯងបងប្អូនសាក់ប្រើលបងសាក់លបងប្រើជាមួយនឹងរូបមន្តនេះបាទរយៈពេល2-3ថ្ងៃទេអញ្ចឹងបងប្អូនខ្លះដែលគាត់ទៅឈឺថ្មីហ្នឹងបងប្អូនប្រើតែម្ដងហ្នឹងគឺដឹងធូរហ្មងដោយសារវាធ្វើឲ្យតិចគឺជាកាពះពោះវៀនយើងមែនទែនតិចហើយវាជួយព្យាបាលបញ្ហាជំងឺកាពះពោះវៀនបាទអញ្ចឹងរូបមន្តថ្ងៃនេះគឺយើងប្រើទន្ទ្រានខេតណាទន្ទ្រានខេតយើងយកតែខ្ចីត្រួយល្អមកបាទយើងបេះវាប្រហែលជាមួយក្តាប់ហើយយើងដាក់ទឹកដូងណាទឹកដូងខ្ចីមួយផ្លែមកបានដូងភ្លើងក៏បានដូងធម្មតាក៏បានដែរបាទយើងយកដូងមួយផ្លែមកហើយយើងបុកទន្ទ្រានខេតនឹងឲ្យម៉ត់ល្អបាទបុកទ្រានខេតនឹងឲ្យម៉ត់ល្អហើយចាំយើងដាក់ទឹកដូងមួយផ្លែចូលបាទដាក់ទឹកដូងមួយផ្លែឬក៏យើងបាក់ប្រហែលជាមួយកែវក៏បានដែរបាទហើយទឹកដូងដែលសល់ហ្នឹងគឺយើងពិសាឲ្យអស់ទៅយើងពិសាហ្នឹងវាអត់យើងក្លិនវាជះក្លិនកពុលតិចបាទយើងបុកវាស្រស់ហ្នឹងយើងជះក្លិនកពុលតិចប៉ុន្តែពុំជាបញ្ហានោះទេបងប្អូនសាកពិសាវាមើលទៅបាទតាមមួយថ្ងៃពីរថ្ងៃហ្នឹងបងប្អូនដែលមានអាការៈឈឺក្រពះឧចោជូរភើក៏រោគសញ្ញានៃមេរោគក្នុងក្រពះបាយមិនសូវបានហ្នឹងបងប្អូនសាកធ្វើពិសាទៅបាទបងប្អូននឹងដឹងលទ្ធផលវាជាជាពុកខានបាទអញ្ចឹងគឺរូបមន្តនេះមានតែប៉ុណ្្នឹងទេណាបញ្ជាក់សារថ្មីម្ដងទៀតសម្រាប់បងប្អូនដែលមានបញ្ហាឈឺក្រពះរ៉ាំរ៉ៃក្រពះពោះវៀនក្រពះលក្ខណៈមេរោគក្នុងក្រពះបាទគួរចោលជូររាករូសអីហ្នឹងសិតតែជារោគសញ្ញាក្រពះឯងបាទអញ្ចឹងបងប្អូនដែលមានបញ្ហាដូចខ្ញុំរៀបរាប់ខាងលើបងប្អូនបេះទន្ទ្រានខេតបាទទន្ទ្រានខេតបេះប្រហែលជាមួយក្តាប់មកបាទបុកវាឲ្យម៉ត់ហើយយើងកាប់ដូងដាក់មួយផ្លែកូរទឹកដូងហ្នឹងយើងច្រោះយកតែទឹកផឹកទេយើងច្រោះយកតែទឹកទឹកល្អបាទច្រោះយកទឹកសុទ្ធហ្នឹងទឹកដូងដែលយើងលាយជាមួយទន្ទ្រានខេតបាទបុកវាហើយយើងច្រោះយកតែទឹកពិសាទៅមួយថ្ងៃបងប្អូនពិសា2ដងព្រឹកល្ងាចណាបងប្អូនខ្លះដែលគាត់មានបញ្ហាហេងខ្សោយបងប្អូនពិសាបាយហើយចាំយើងពិសាថ្នាំហ្នឹងណាកុំឲ្យពេលខ្លះដាក់ទៅវាឆ្អោថែមទៀតហ្នឹងដោយសារវាមានជាតិកពុលហើយបងប្អូនដែលមានបញ្ហាឈឺក្រពះខ្លាំងយើងហូបអីទ្រាប់ក្រពះសិនទៅបាទហូបអីទ្រាប់ក្រពះសិនទៅជាធម្មតាថ្នាំក្រពះគឺយើងពិសាមុនពេលពិសាអាហារផឹកមុនពេលពិសាអាហារដោយសារបងប្អូនខ្លះគាត់មានបញ្ហាក្រពះធ្ងន់ធ្ងរឬមួយក៏មានរោគអីផ្សេងក្រៅពីក្រពះទៀតទៅអញ្ចឹងបងប្អូនគួរតែពិសាបាយសិនទៅបាទសាកបាយឲ្យកន្លះម៉ោងអីបងប្អូនពិសាទៅ1ម៉ោងកន្លះម៉ោងអីបងប្អូនពិសាទៅបាទគឺបងប្អូននឹងឃើញលទ្ធផលជាក់ជាពុំខានអូខេអញ្ចឹងគឺវីដេអូតាមក្រពះគឺមានតែប៉ុណ្ណេះរាល់ចម្ងាយផ្សេងបងប្អូនឲ្យខមមិនសាកសួរបន្ថែមទៀតបានបាទសូមអរគុណសូមជម្រាបលា